បាទសួស្តីបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានវីដេអូនៅក្នុង Channel MsOffice Learning បាទនៅក្នុងថ្ងៃនេះគឺយើងជួបគ្នាជាថ្មីនៅក្នុងវីដេអូខ្លីៗទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី MsOffice ហើយក៏លើកដែលខ្ញុំត្រូវលើកយកមកបង្ហាញនៅក្នុងថ្ងៃនេះគឺទាក់ទងទៅនឹងការប្រើប្រាស់លេខរៀងនៅក្នុងកម្មវិធី Microsoft Excel ហើយវាក៏ជាចម្ងល់របស់បងប្អូនយើងដែលគាត់មានចម្ងល់ផងដែរបាទតាមពិតនៅក្នុងការប្រើប្រាស់ការកំណត់ឬក៏ការប្រើប្រាស់រូបមន្តដើម្បីកំណត់លេខរៀងនោះគឺខ្ញុំបានបង្ហាញវីដេអូជាច្រើនរួចមកហើយក៏ប៉ុន្តែលើកនេះគឺជាកលឹះថ្មីមួយទៀតសម្រាប់បងប្អូនយើងបាទហើយវាក៏ជាចម្ងល់របស់គាត់ដែរបាទអញ្ចឹងគាត់មានបញ្ហាមួយគឺថាឧទាហរណ៍ថាគាត់មានតារាងបែបហ្នឹងណាតារាងរបស់គាត់គឺលេខរៀងគឺរត់តាមលំដាប់អញ្ចឹងគាត់ចង់ឲ្យលេខរៀងនៅតែរត់តាមលំដាប់នៅពេលដែលយើងធ្វើការលាក់ជួរដេកឥឡូវឧទាហរណ៍បែបនេះឧទាហរណ៍យើងមានតារាងបែបនេះអញ្ចឹងនៅពេលដែលយើងធ្វើការលាក់ជួរដេកទុកយើង select ជួរដេកយើងចង់លាក់មកដល់ពេលគាត់ហាយលាក់ជួរដេកចឹងយើងគាត់នេះកន្លែងលេខរៀងគឺវាអត់រត់តាមលំដាប់ទេគឺមានថាលេខរៀងត្រូវបានលាក់ដែរកន្លែងហ្នឹងណាអញ្ចឹងគាត់ចង់មានដំណោះស្រាយទៅធ្វើម៉េចបាទអញ្ចឹងអ្នកនរគ្នាអាចមើលនៅក្នុងឧទាហរណ៍នេះជាដើមបាទនេះអញ្ចឹងនៅក្នុងតារាងនេះគឺខ្ញុំបានកំណត់រួចហើយអញ្ចឹងប្រសិនបើយើងចង់ធ្វើការលាក់ជួរដេកក៏មានបញ្ហាដែរឥឡូវឧទាហរណ៍ថាយើងចង់លាក់ជួរដេកទី5679 4789អញ្ចឹងណាហើយលេខរៀងរបស់វាគឺបែបហ្នឹងរត់តាមលំដាប់អញ្ចឹងនៅពេលដែលយើងធ្វើការលាក់ហើយពេលលេខរៀងវាគឺនៅតែរត់តាមលំដាប់ដដែលឃើញទេបាទយើងចង់លាក់បន្ថែមទៀតលេខរៀងគឺនៅតែរត់ទៅតាមលំដាប់គឺអត់មានជាបញ្ហាទេអញ្ចឹងទោះបីយើងលាក់ជួរដេកប្រមាណក៏លេខរៀងនៅតែបង្ហាញដដែលការធ្វើបែបនេះគឺវាមានភាពងាយស្រួលនៅក្នុងការស្រង់យកទិន្នន័យឧទាហរណ៍អ្នកអាចលេខមើលក្នុងឧទាហរណ៍នេះមួយទៀតបាទចឹងបើសិនបើយើងមានតារាងទិន្នន័យច្រើនហើយយើងចង់ធ្វើការស្រង់ទិន្នន័យទៅតាមផ្នែកដើម្បីងាយស្រួលក្នុងការផ្ទៀងផ្ទាត់អញ្ចឹងយើងអាចកំណត់ចំនួនតាមរយៈលេខរៀងហ្នឹងឯងបើសិនបើយើងអត់កំណត់ទេនៅពេលដែលយើងឧទាហរណ៍យើងក្នុងតារាងនេះខ្ញុំអត់បានធ្វើការកំណត់អីទេណាតែលេខរៀងគឺរាប់ធម្មតាប៉ុន្តែបើសិនបើយើងចង់ធ្វើការកំណត់អ្នកភ្នំពេញប្រហែលអ្នកបាទនៅពេលដែលយើងចុចចំកន្លែងនេះមកទីតាំងមកពីហើយយើងជ្រើសយកតែភ្នំពេញអូខេអញ្ចឹងនេះវាភ្នំពេញសុទ្ធក៏ប៉ុន្តែលេខរៀងរបស់វាគឺរត់ខុសលំដាប់ឃើញទេវាខុសលំដាប់វាពិបាកឲ្យយើងអង្គុយរាប់ប្រហែលអ្នកបាទឬក៏យើងចង់ដឹងថាស្រីប្រហែលអ្នកchứយើងមកកន្លែង page នេះមកយើងយកកន្លែងយកស្រីអូខេបាទនេះយើងឃើញស្រីសុទ្ធតែប៉ុន្តែលេខរៀងគឺអត់ត្រូវតាមលំដាប់ទេអញ្ចឹងវាជាដំណោះស្រាយគឺនៅខាងនេះបាទនេះកន្លែងគឺខ្ញុំបានកំណត់ដូចស្រាច់ហើយបាទអញ្ចឹងឥឡូវថាខ្ញុំចង់ដឹងខេត្តកណ្ដាលselect លើនេះមកហើយយកពាក្យខេត្តកណ្ដាលអូខេអញ្ចឹងកណ្ដាលពីអ្នកចេះលេខរៀងគឺមាន2ហ្នឹងឯងឥឡូវខ្ញុំយកភ្នំពេញបាទភ្នំពេញអូខេនេះឃើញលេខរៀងគឺនៅតែរត់តាមលំដាប់អញ្ចឹងថ្ងៃនេះយើងជួបគ្នាជាមួយនឹងកលឹះថ្មីសម្រាប់បងប្អូនយើងអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅកាន់វីដេអូមេរៀនទាំងអស់គ្នាបាទតោះឥឡូវយើងវិលចូលមកកាន់វីដេអូកលឹះរបស់យើងបាទអញ្ចឹងឥឡូវឧទាហរណ៍ថាយើងមានតារាងទិន្នន័យបែបនេះមួយណាបាទតារាងអញ្ចឹងនៅក្នុងតារាងនេះគឺយើងអត់បានធ្វើទេអញ្ចឹងនៅពេលដែលយើងធ្វើការលាក់វាច្បាស់ជាលេខរៀងរបស់យើងខុសលំដាប់ហើយនៅពេលដែលយើង high row មកអញ្ចឹងឃើញលេខរៀងខុសលំដាប់ពី4ដល់9បាទអញ្ចឹងមានន័យថាយើងអត់បានធ្វើទេបាទអញ្ចឹងគោលបំណងទី1របស់យើងហ្នឹងគឺយើងចង់ធ្វើបែបហ្នឹងនេះមានន័យថាលេខរៀងវារត់ទៅតាមលំដាប់ប៉ុន្តែនៅពេលដែលយើងធ្វើការលាក់ហើយអញ្ចឹងលេខរៀងរបស់វាគឺនៅតែរត់តាមលំដាប់ដដែលអញ្ចឹងអានេះគឺចំណុចទី1ដែលខ្ញុំត្រូវធ្វើការបង្ហាញបាទតោះឥឡូវចូលការងាររបស់យើងកន្លែងនេះអត់មានអីទេអញ្ចឹងកន្លែងលេខរៀងកន្លែងនេះគឺយើងអត់វាយបញ្ចូលទេហើយយើងលុបចេញមកបាទចេញប៉ុន្តែកន្លែងការកំណត់គឺយើងត្រូវប្រើរូបមន្តមួយគឺរូបមន្ត aggregate បាទអញ្ចឹងអ្នកនរគ្នាគាត់វាយសញ្ញាស្មើមកវាយពាក្យថា agree ទៅagree បាទនេះបាទរូបមន្ត AGGREGATE បាទ aggregate បន្តមកទៀតទាក់ទងទៅនឹងការដាក់លេខរៀងហ្នឹងគឺទាក់ទងទៅនឹងការរាប់បាទនេះអ្នកនរគ្នាយកពាក្យថា count អញ្ចឹងកន្លែងរូបមន្ត count គឺវាស្ថិតនៅក្នុងរូបមន្តលេខរៀងទី2អញ្ចឹងអ្នកនរគ្នាដាក់លេខ2មកបាទដាក់លេខ2បន្តមកទៀតក្បៀស1បាទបន្តមកទៀតកន្លែងនេះគឺវាមានច្រើនការលើកលែងវាមាននេះយើងទាក់ទងទៅនឹងការ high row លាក់ row អញ្ចឹងយើងលើកលែងការលាក់ row មួយណាអញ្ចឹងទាក់ទងការ
lực lên cả lệ rốn cứ việc thật là không được bộ môn tìm pram thì riêng tìm pram chứ nếu như bài lịch pram đó và ở những đại nhà cái biết mùi tâm đấy chiều đo lại ari lại nữa cái trong trường bệnh ní cứ này tập như tôi chạy từ lừa chuột đi khang lừa việc toán cứ trong lại lịch riêng này cho trong lại lịch riêng máu hơi dương đặt nhà chạy pì tên nuôi dương được ban đi xây than pì đôi khi cứ trong lại lô đấy cứ bp còn té trong này chúng mày đi mua ní cứ này tập như tôi thêm nhà đô la vì cứ đặt nhà đô la vì một ba chuột đế đặt nhà đô la vì một ba chuột trâu và chuột trâu chuột đế tục đặt nhà đô la một ba chuột trâu nâng đặt nhà vì ba một chuột vì một ba chuột đế và phần mó hơi dương ở bật một chọn một mình và bật một chọn vĩnh hơi dương đặt bố mùi và này đặt thì anh mưa lại đi ba này đấy nhé đi được một nó vía nữa và tóm tiếp dương enter mà và hơi dương úp mà chiều cáo và cái nói dương được ba ly riêng đôi khi này và chắc là nộp đây dương lớp lẹ xã mới là liền và hai đây nhé thì ly riêng bao nhiêu cứ nó thể ấn miền phanh hài để lấy những điểm lẹ và to tiếp hai kiểu máu và đấy cứ ấn miền phanh hài để cứ ấn miền phanh hài thì nó sẽ hơn trên cái lì cả mặt lì riêng này và chúng nói TP nó p đây dương nó p đây dương nàyคือการสร้างตัวไหนโดย filter นะโดย filter กับปัตตานีเรียงนี่คืออัดมีปัญหาเลยเปอร์เซ็นต์จากอะไรนี้เราไปได้ยืม filter มีปัญหาอะไรนี้คืออัดมีปัญหาเลยเราไปได้ยืมช่องกำหนดมาสปรอกมาสปรอกยังโอเคมั้งจังไปเจออยู่แต่สปรอกให้เรียงมาวิอัดมีปัญหาดีจังเราทำไมไอ้คือการยังในบ้านยืมเติมกำหนดโดยขี้ยไม่มั้งต่อชูการเงินบ่ยืมอะไรนี่บ้านตัวbốnគឺអ្នកនរគ្នាត្រូវselect លើតារាងរបស់យើងហើយយើងជួយទៅកាន់ menu data ហើយយកពាក្យថា data យកពាក្យថា filter ណាពេលនោះវាចេញសញ្ញាព្រួយសម្រាប់ឲ្យយើងធ្វើការជ្រើសរើសបាទស្រង់ណាគឺថាយើងចង់ស្រង់អ្នកខេត្តបាត់ដំបងយកទៅខេត្តបាត់ដំបងមកពេលនោះវាចេញបាត់ដំបងសុទ្ធក៏ប៉ុន្តែវាខុសលេខរៀងនេះលេខរៀងវាខុសចឹងដើម្បីកុំឲ្យខុសលេខរៀងការងារបន្ទាប់ពីយើងដាក់សញ្ញាក្បាលព្រួយកន្លែងរួចហើយចឹងកន្លែងលេខរៀងយើងលុបចេញមកបាទហើយយើងប្រើរូបមន្តដូចគ្នាមិនគឺត្រង់កន្លែងលេខរៀងនេះគឺយើងប្រើរូបមន្តដូចគ្នាមិនគឺរូបមន្ត aggregate គឺយើងគ្រាន់តែវាយស្មើវាយពាក្យថា aggregate បន្ទាប់មកទៀតគឺយើងជ្រើសរើសត្រង់ count កន្លែងរូបមន្តទី2លេខរៀងទី2យើងដាក់លេខ2មកយើងដាក់សញ្ញាក្បៀស1បន្ទាប់មកទៀតយើងយកកន្លែងការលើកលែងត្រង់កន្លែង hide and row បាទគឺនៅត្រង់លេខរៀងទី5អញ្ចឹងយើងវាយលេខ5មកក្បៀស1បន្តមកទៀតត្រង់កន្លែង array កន្លែងនេះគឺយើងត្រូវចុចចំកន្លែងលេខរៀងកន្លែង low row ក្បាលតារាងរបស់យើងណាបាទជួរដេកបន្តនៅខាងលើហ្នឹងបាទចុចលើវាម្ដងមកហើយយើងដាក់សញ្ញាចុច2បាទពេលនោះវានឹងចេញអាស័យដ្ឋានបែបហ្នឹងឃើញទេបន្តមកទៀតអ្នកទាំងគ្នាគ្រាន់តែចង់វាយសញ្ញាដុល្លារចូលក៏បានកន្លែងហ្នឹងឬយើងគ្រាន់តែចុច F4 នៅលើ keyboard បាទយក cursor មកដាក់ចំកន្លែងអាស័យដ្ឋាន B2 ដំបូងគេហើយយើងចុច F4 នៅលើ keyboard ក៏បានវាយសញ្ញាដុល្លារក៏បានឥឡូវខ្ញុំចុច F4 ចុះពេលនេះវាចេញសញ្ញាដុល្លារតទៀតយើងបិទសញ្ញាវងកញ្ចក់មកវិញហើយយើងបូក1ហើយយើង enter នេះរូបមន្តខាងលើបាទនេះរូបមន្តណាបាទនេះបាទហើយយើង enter មកបាទបន្តទៀតយើងអូសមកបាទយើងអូសបាទហើយនៅពេលយើងចង់ស្រង់សាក់មើលឥឡូវយើងចង់ស្រង់អ្នកភ្នំពេញបាទយើងយកភ្នំពេញមកពេលលេខរៀងគឺនៅធម្មតាអត់មានជាបញ្ហាទេឥឡូវយកស្អីគេអ្នកបាត់ដំបងអូខេបាទអ្នកបាត់ដំបងហើយលេខរៀងក៏អត់មានជាបញ្ហាដែរបាទអានេះគឺជាវីដេអូកលឹះទាក់ទងទៅនឹងការបង្ហាញលេខរៀងដោយស្វ័យប្រវត្តិនៅពេលដែលយើងធ្វើការលាក់ជួរដេកបាទទៅកន្លែងហ្នឹងចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមើលបង្ហាញទៅតាមហ្នឹងយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលា